បាទឥឡូវនេះយើងបានយកចង្ហាន់មានម្ហូបមហាអញ្ចឹងណាបងប្អូនណាយកមកប្រគេននៅវត្តអារាមវត្តចាស់បងប្អូននេះបាទមុននឹងចូលទៅដល់ក្នុងសាលាឆាន់ខ្ញុំសូមថតបង្ហាញបងប្អូនទាំងអស់គ្នានៅជុំវិញនេះបន្តិចបាទមកជុំវិញនេះស្អាតណាស់បរិវេណវត្តបាទស្អាតគ្មានសម្រាមអនាម័យហើយមើលទៅមានអាគីអះច្រឡំមានអាគីបងប្អូនមានហៅថាលោកសំណាក់ប្រពុតណាត្រង់កំពង់តែគេហៅព្រះស្មឹងស្មាតមិនទេបាទអត់ទៅចេះភាសាប្រពុតទេនេះបាទស្អាតបងប្អូនស្អាតអងបាទនេះជួយបងកាត់មកវត្តដែរបាទហ្នឹងហើយអពលថតមិនបានរាក់តាក់ទេបងអើយកុំបកកាយកានផោនឯងជាប់កាមេរ៉ានេះនេះឥឡូវគេឆ្លៀតថតនេះនេះអាសាលាឆាន់បាទនេះកត់បាទកត់តែនេះក៏កត់ដែរបងប្អូនកត់កន្លែងនេះកន្លែងវេទិកាបងប្អូនណាវេទិកាបាទសម្រាប់ចូលឆ្នាំអីចឹងជុំគ្នាអញ្ចឹងទៅមានដូចជាគេហៅថាស្អីចេះបងប្អូននេះហៅថាបច្ចាអធិការវត្តបាទឡើងគុំមើលទស្សនាណាមេក្មេងរំលេងអញ្ចឹងទៅបាទឬកម្មវិធីអីផ្សេងផ្សេងអញ្ចឹងណាបាទថ្ងៃដែលមកពេញប៉ុណ្្នឹងតែតាមចំតំគ្រប់ទាំងអស់ដូចតែលោកសំដែងពីបទពិសេសពីណាទេតាមតាមបាទក្នុងគណៈទេណាក៏ទៅធ្វើអាអូអាចៅហើយបានបានខែហើយហ្នឹងបាយអីអូបងអូនណាទីយូរបន្តិចអូងួយគេណាអានឹងយកទៅផ្ទះសិនហើយយកទៅផ្ទះសិនបាទបាទបងបាទនិយាយទៅមកសិតសាច់ញាតិនេះស្គាល់បងប្អូនសាច់ញាតិខាងប្រពន្ធណានេះបាទសរៈតៈហើយទេសភាពស្អាតមែនទែនបងប្អូនអូត្រជាក់ស្រាប់ណាស់មើលទៅក្នុងនេះបាទមើលទៅសិតដើមខ្នុលដើមស្វាយដើមអីបងប្អូនបាទកន្លែងនេះគួរប្រុងប្រយ័ត្នដែរបងប្អូនកន្លែងល្អហ្នឹងខ្ញុំប្រាប់បញ្ជើងផ្ទាត់ទេមិនអីទេប្រយ័ត្នបាទព្រោះទឹកនេះអាចមានស្លែបាទដើរដល់ល្អហ្នឹងបងប្អូនអើយប្រយ័ត្នប្រយាយណាមកវត្ត
បាទកន្លែងនេះព្រះពុទ្ធទាំង5ព្រះអង្គបងប្អូនណាបាទនេះកោនិមនោមើលទៅនេះបាទព្រួយរូបនេះបាទកោនិមនោបាទយើងមើលពីនឹងទៅស្ដាំទៅបាទនេះព្រះកុកសន្ធោបាទនេះមានដាក់អសរទៅបាទបាទព្រះកុកសន្ធោបាទកុកសន្ធោបងប្អូនបាទព្រះពុទ្ធ5ព្រះអង្គដែលត្រាស់ដឹងនៅក្នុងមួយកាប់មួយកាប់របស់ត្រង់បាទនេះព្រះសិអាមេត្រីបងប្អូនណាព្រះសិអាមេត្រីគឺអត់ទាន់បានត្រាស់ដឹងនៅឡើយទេបាទក្នុងត្រាស់ដឹងនៅក្នុងចុងកាប់ហ្នឹងណាខ្ញុំមិនចេះភាសាធរទេបាទយល់ខ្លះបាទបាទនឹងត្រាស់ដឹងនៅពេលព្រះពុទ្ធសាសនាអស់គេហៅថាអស់សពលភាពណាស់ហើយអស់សពលភាព5000ឆ្នាំហ្នឹងដែលព្រះពុទ្ធទ្រង់តាំងនៅធម៌ព្រះពុទ្ធបាន5000ឆ្នាំបាទបន្ទាប់ពី5000ឆ្នាំហ្នឹងទៅគឺមានព្រះអង្គសាមេត្រីហ្នឹងនឹងលេចចេញមកជួយសង្គ្រោះមនុស្សលោកមិនជួយអីបងប្អូនគឺជួយនាំផ្លូវដឹកនាំអំពើល្អតទៅទៀតអញ្ចឹងណាបាទហើយចំណែកនេះគឺព្រះសាមណគោដមបាទព្រះសាមណគោដមគឺព្រះពុទ្ធយើងដែលយើងកំពុងតែគោរពហ្នឹងហើយបាទសាមណគោដមបាទគឺមានរូបគោជាសម្គាល់បាទបាទហើយខាងនេះគឺព្រះពុទ្ធអូអត់មានរូបផងអត់មានអសរផងបងប្អូនអត់ស្គាល់តែមានរូបដំណើណាអត់ស្គាល់ទេនឹងព្រះអង្គឈ្មោះអីអូប្រយ័ត្នដួលណាប្រយ័ត្នដួលមួយហ៎ហើយនៅជុំវិញបរិវេណនេះគឺមានឆ្នាំទាំង12បងប្អូនណាយើងចាប់រាប់ទៅពីឆ្នាំថោះនេះណាថោះបាទថោះពីថោះបាទបងប្អូនរោងបាទឆ្នាំរោងបងប្អូនណាឆ្នាំរោងមសាញ់បាទមសាញ់គឺពុះបាទពុះកូបារ៉ាបាទឯនេះមមីបាទមមីសេះបាទពងយក្សស្រីបាទនេះមមែបាទទេវតាស្រីបាទទេវតាក៏យក្សដែរនេះទេវតាបាទទេវតាដូចគ្នាទេវតាបាទទេវតាសន្តោសណាពងទេវតាស្រីនេះក៏ពងទេវតាស្រីដែរបាទមមីមមែមមីមមែគឺទេវតាស្រីគ្នាបាទនេះវោបាទវោឆ្នាំវោវោនេះគឺខ្ញុំហ្មងគឺយក្សប្រុសបាទពងយក្សប្រុសមុខស្រៀងគ្នាណាមុខស្រៀងគ្នាបាទនេះគឺរកាបងប្អូនរកាបាទឆ្នាំរកាបាទមន់ណាមន់នេះមន់ទេពបងប្អូនណាមិនមែនមន់ធម្មតាទេគឺមន់ទេពណាបាទមន់ទេពបងប្អូនហើយក៏ភ្លេចរៀបរាប់ប្រាប់ដែរស្វានោះគឺស្វាឧខុងណាស្វាពាន់ឆ្នាំមិនមែនស្វាធម្មតាទេបាទឆ្នាំវកនោះបាទហនុមានបាទហើយនេះគឺឆ្នាំចបាទបាទចនេះចឆ្កែបាទឆ្នាំចចគឺសណក់បាទសណក់ឬក៏ឆ្កែហ្នឹងបាទឆ្កែនេះក៏ឆ្កែទេពដែរបងប្អូនបានបានគេយកមករាប់ចូលជាឆ្នាំនេះសិតទៅកាយដែលអស្ចារ្យមានមហិទ្ធិឫទ្ធិណាបាទនេះបាទពងយក្សស្រីបាទខាងនោះក៏ពងយក្សស្រីដែរឆ្នាំរកានោះបាទឆ្នាំមិនមែនឆ្នាំសំទោសឆ្នាំចនេះក៏ពងយក្សស្រីដែរ
សំណែកចំណែកឆ្នាំកោលវិញមកឆ្នាំកុលជ្រូកបាទសាច់ជ្រូកទេបបែបបាទជ្រូកណាជ្រូកនេះគឺត្រជាក់ត្រជុំសម្បូរទឹកដោះរលុយចាយក៏សម្បូរហូរហៀរដែរបាទឆ្នាំជូតនេះមនុស្សស្រីបាទពងមនុស្សស្រីធម្មតាអឺនេះឆ្នាំជូតជូតកដុលបាទកដុលនេះកដុលអឺគឺកដុលមិនមែនកដុលយូរទេបងប្អូនណាបាទគឺពងទេវតាប្រុសបាទពងទេវតាប្រុសមិនដឹងជាកដុលអីកដុលទេពដែរក៏មិនដឹងដែរបាទមើលថ្មិញហ៎មើលថ្មិញកដុលហ៎អាចំណែកនេះគោបាទឆ្នាំគោគឺព្រះគោបាទព្រះគោពងមនុស្សប្រុសបាទហើយចំណែកនេះឆ្នាំនេះកាចជាងគេបងប្អូនឆ្នាំខាលបាទឆ្នាំខាលខ្លាខ្លាបាទទេវតាស្រីអស់សំទុះយក្សស្រីបាទប្រយ័ត្នទេបងប្អូនណាអ្នកដែលបានប្រពន្ធឆ្នាំជូតឆ្នាំអីនោះដបងដបងដល់ការឲ្យបានប្រហែលជាមួយឆ្នាំពីរឆ្នាំឡើងទៅជាខ្លាយទៅជាឆ្នាំខ្លាអស់បងប្អូនហ្នឹងហើយហ្នឹងហើយដូចប្រពន្ធខ្ញុំឯហ្នឹងណានិយាយចំចំអញ្ចឹងទៅឆ្នាំជូតទេដល់ការឲ្យយូរយូរទៅជាខ្លាបាទខ្លាយទៅជាខ្លាអស់អញ្ចឹងប្រយ័ត្នមែនទែនមកយកខ្លាហ្មងអត់អីទេណាយកខ្លាមកចង់និយាយថាយកអ្នកឆ្នាំខ្លាហ្មងគឺគេនៅតែខ្លារហូតបាទគេអាចយូរយូរខ្លាហ្នឹងប្រែទៅជាគោអីអញ្ចឹងទៅប្រែទៅជាទន្សាយអញ្ចឹងទៅបាទអញ្ចឹងឆ្នាំទាំង12បានរៀបរាប់ត្រួសត្រាសបាទអមេនចេះដឹងក្នុងនិស័យពុទ្ធសាសនាទេបាទក៏យល់តិចតួចប៉ុន្តែគណៈរៀបរាប់ជូនបងប្អូនស្ដាប់ហ្នឹងมันមានអីថតគឺថតតែប៉ុណ្ណឹងនឹងចែកបងប្អូនទស្សនាទាំងអស់គ្នាអញ្ចឹងណាភាសាទីធ្លីអារាមវត្តចានេះគឺមានទេសភាពស្អាតមានព្រៃមានដើមឈើធំធំអញ្ចឹងបងប្អូននេះមកអត់ទាន់បានទៅអុជធូឆ្លៀតថតច្បាស់ជាប្រពន្ធជេរទេណាមិនជេរទេស្ដីឲ្យបាទអត់អុចធូកអត់អុចអីទេនេះអ្នកព្រៃឡើងត្រជាក់ស្រាប់តែម្ដងនេះសព្រៃបងប្អូនអ្នកព្រៃនៅខាងនោះចាក់ដីបាទបាទត្រជាក់ណាអឺសម្អាតស្អាតមែនទេបងប្អូននេះមានប្រព័ន្ធលូទឹករំដោះទឹកអីចេញពីវត្តអីហូរទៅខាងព្រៃក្រោយនេះណាបាទស្អាតមែនទេនេះរៀបចំដោយព្រះចៅអធិការអឺផ្លេចឈ្មោះព្រះអង្គហើយមួយអីទេនេះមាន friend ជាមួយព្រះអង្គដែរតែផ្លេចឈ្មោះបាទនឹងឯងអញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូនចែកជូនជាសម្ដាប់បាទថ្ងៃនេះម៉ោងនេះគឺសំទុះវេនទី3ហើយបាទបាន3បាទបាន3វេនទី3បាទនៅអារាមវត្តចាបាទនឹងឯងអញ្ចឹងប៉ុណ្្នឹងចុះបាទអរគុណច្រើនសម្រាប់អ្នកទស្សនាទាំងអស់គ្នាបាទនៅក្នុង social media YouTube ហើយនឹង Facebook អរគុណច្រើនបាទ